ថ្មីទាំងចាស់ចូលមកមើលក្រុម Akatsuki នេះគឺខ្ញុំ live វីដេអូទៀតហើយចឹងហើយ admin ក៏មកសូមណែនាំពីផលិតផលនេះជាច្រើនណាស់ដែរហើយ admin ក៏មិនសូវនិយាយនិយាយដែរចឹងហើយបងប្អូនទាំងអស់គ្នាជួយ like ជួយ share ម្នាក់មួយផងជាពិសេស best friend ខ្ញុំកំពុងតែមើលហ្នឹងហើយវីដេអូនេះគឺខ្ញុំបានចុចមកពីក្រុម Akatsuki ហ្នឹងហើយតែខ្ញុំអត់បានដឹងថាគេឈ្មោះអីនោះទេហើយអ្នកនរគ្នាគឺតម្លៃវាគឺមក10ដុល្លារចឹងហើយគឺវាមិនសូវថ្លៃប៉ុន្មានទេចឹងហើយគឺវាអាចមានដៃមានម៉ូតមានម៉ាកហើយមានអាវមានដាវរបស់គាត់ចឹងណាហើយមានអាចប្រូតម្រងដាវក៏ថាបានដែរហើយនេះគឺជាណាតដាវរបស់ដាវរបស់គាត់ណាចឹងហើយនេះគឺជាមុខក្រុម Akatsuki ដែលគាត់លេងចឹងហ្នឹងចឹងហើយអ្នកគ្នាចង់បានអាចតាក់តងមក chat មកខ្ញុំមកដល់ថ្ងៃអ្នកគ្នាហ្នឹងហើយខ្ញុំគ្នាគឺថាលយធុនខ្លាំងមែនតើហ្នឹងហើយមានគេសួរអឹម figure តុក្កតាតូចតូច OK 1500មែនចាំខ្ញុំថតឲ្យមើលទៀតហើយនេះអ្នកនរគ្នានេះអាម៉ូត500គឺណាតោគឺដាច់ stock ខ្លាំងមែនតើអា figure នឹងសារតែភ្ញៀវសូរ៉ូខ្លាំងមែនតើចុះហើយអានេះគឺជាណាតោកន្ទុយ9អ្នកគ្នាគឺលយខ្លាំងមែនតើមានសារិនកាន់មាន for សារិនកាន់អញ្ចឹងណាថាមាន figure Shinobu អត់អ្នកគ្នាគឺមានតាចាំខ្ញុំថតឲ្យមើលអ្នកគ្នានេះគឺជា figure របស់ Shinobu ចឹងបងប្អូនដែលចង់បានខតរបស់ Demon Slayer ចឹងហើយខ្ញុំថត Shinobu ឲ្យបងប្អូនមើលនេះគឺតម្លៃវាគឺរៀងកម្ពស់រៀងគូសមដែរហើយ1ទៅ2500ទេហ្នឹងហើយ1ទៅ2500ទេនៅហាងផ្លូវជាតិលេខ6ជិះទៅឃើញហើយហើយអានេះគឺ Shinobu អាចយកទៅតាំងតុក៏បានដែរយកទៅតាំងអីក៏បានដែរអ្នកគ្នាអាចមើលទៅគឺស្អាតខ្លាំងមែនតើសួររត់ទៀតហើយថា figure អីមានច្រើនទៀតអត់ថតអស់មកហ្នឹងហើយគឺ admin មានច្រើនខ្លាំងមែនតើមានទាំងកតាបមានទាំងអីចឹងហើយ admin តាមវីដេអូ admin ទាំងអស់គ្នាអ្នកគ្នានេះគឺជា figure របស់បតោងដាក់សោដាក់អីចឹងណារបស់ Akatsuki ចឹងហើយរបស់ដែលខ្ញុំមានច្រើនគឺមានភាគច្រើនគឺមាន Akatsuki ច្រើនខ្លាំងមែនតើចឹងហើយអានេះតូបខ្ញុំគឺមិនសូវមានច្រើនបានដែរអ្នកនរគ្នាគឺខ្ញុំបង្ហោះក្នុង TikTok ណាឆែកជាមួយក្នុង TikTok ទៅឃើញ account ខ្ញុំហីហ្នឹងហើយឥឡូវនេះខ្ញុំថតចេញមកពី TikTok ចឹងហើយអ្នកគ្នាឥឡូវនេះឃើញស្អាតខ្លាំងមែនទែនគួរចង់បានខ្លាំងមែនទែនជាប្រភេទរបស់ Lego Naruto អ្នកគ្នាគឺជាប្រភេទរបស់ Lego Naruto ហើយអានេះគឺវាតម្លៃនឹងធំដែរចឹងហើយខ្ញុំលក់ពី1000តែម្ដងទៅហ្នឹងហើយហើយមានអាវគេចឹងហើយអាមួយនេះមួយ1000ណាហើយអាហ្នឹងអ្នកគ្នាថតណាតោច្រើនខ្លាំងមែនតើចង់បងប្អូនចង់បានអីតាក់តងមកក៏ឃើញហើយហើយអានេះគឺជា Killer Bee អ្នកគ្នាមានតង់ Kakashi Killer Bee Naruto Hashirama Tobirama Sato Tobi Nami Naruto អីហ្នឹងអ្នកគ្នាគឺមានច្រើនខ្លាំងតែនេះគឺជា Orochimaru ហ្នឹងហើយគឺវាមានក្បាច់ពុះក្បាច់អីជាច្រើនខ្លាំងមែនទែនអញ្ចឹងហើយបងប្អូនចង់បានអីគឺតាក់តងមកខ្ញុំថតឲ្យបងប្អូនមើលវីដេអូនេះខ្ញុំធ្វើតាំងចូលក្នុង TikTok អញ្ចឹងឲ្យបងប្អូនឆែក TikTok ទៅឃើញហើយអ្នកគ្នាគឺចង់មើលកន្លែងខ្ញុំលក់ឯអ្នកគ្នានេះជាកន្លែងខ្ញុំលក់នេះគឺជាប្រភេទ Lego ទូចទូចហ្នឹងហើយនេះគឺហាងខ្ញុំលក់លក់រាល់ថ្ងៃហ្នឹងគឺវាចំណេញបានច្រើនខ្លះសារតែខ្ញុំលក់នៅចិត្តសាលារៀនចឹងទៅគឺមានគេស្ទូច្រើនច្រើនអាក់ណែកហ្មងច្រើនខ្លាំងមែនតើអញ្ចឹងហើយ admin ក៏មិនសូវចេះនិយាយដែរហើយមាន figure មានក្រុម Naruto មានក្រុម Luffy មានក្រុមអីចេះតែណាណាត់សួរអត់ទាន់ចូលទេណាអ្នកគ្នាហើយមានក្រុម Akatsuki ឲ្យតែរឿងណាចេញមុនមុនឲ្យគឺខ្ញុំអត់បានទិញយកមកលក់ទេចុះឲ្យមានក្រុមជាច្រើនខ្លាំងមែនតើអ្នកគ្នានេះខាងក្រោមហ្នឹងគឺស្ទើរក្រុម anime ហ្មងខ្ញុំលក់អ្នកគ្នាគេសួររកកបិតកដៃរបស់ Minato ហ្នឹងហើយមានតើកបិតកដៃរបស់ Minato ចង់ឲ្យចូលស្តុកខ្លាំងមែនតើតម្លៃវាគឺ255ដូចគ្នាហ្នឹងហើយអានេះគឺជាហាងខ្ញុំលក់ចូលក្នុងតិចមកឃើញហើយអ្នកគ្នាចូលក្នុងតិចមកគឺឃើញហើយនេះកបិតកណៃរបស់ Minato 1255ហ្នឹងហើយ1255គ្នាណាគេ fan ណាតូទាំងអស់គ្នាឥឡូវនេះចូលឯណាមានតង់កបិតកណៃណាតូកបិតមានតង់សាសិនសុរខិនអីហ្នឹងគឺមានតែតែគ្នាមួយតែមួយតម្លៃវា2500ណាហើយអាកបាំងអាកបាំងមុខស្លាកលេខភូមិស្លឹកឈើហ្នឹងក៏1255ដែរហើយមានកបិតកណៃមានខ្សែកមានចិញ្ចៀនអូយអ្នកគ្នាមានច្រើនខ្លាំងមែនតើខ្ញុំរៀបរាប់អត់សូវអស់ទេណាពួកអីខ្ញុំដាក់នៅលើហ្នឹងហើយគឺតម្លៃ22ដុល្លារឡើងទៅអ្នកគ្នា2ដុល្លារឡើងទៅគឺមិនគឺ2500មានតែ2500ប៉ុន្តែវាមានដែរប៉ុន្តែវាអស់ stock អីចឹងហើយខ្ញុំយកអា2ដុល្លារហ្នឹងយកមកឲ្យបងប្អូនមើលតែម្ដងទៅឃើញអាសញ្ញាខ្ញុំគ្រីហ្នឹងអត់រត់តម្លៃ3000នេះគឺជាតម្លៃ3000ណានេះឃើញហើយខ្ញុំ free ឲ្យទាំងអស់ហ្មងអានេះកបិតណៃមីណាតូហ្មងអ្នកគ្នាចង់បានទេអ្នកគ្នាចូល chat page ខ្ញុំមកហ្នឹងហើយហើយ account ខ្ញុំគឺក្នុង TikTok ផងក្នុង YouTube ផងហើយនឹងខំចូល follow ទៅ វីដេអូ admin ក៏សូមបញ្ចប់តែត្រឹមហ្នឹងសិនសូមបងប្អូនតាមដានរបស់ខ្ញុំទាំងអស់គ្នាចឹងហើយវីដេអូខ្ញុំក៏ថតបានមួយមួយច្រើនមែនទែនចឹងហើយមកខ្ញុំមិនសូវចេញវីដេអូច្រើនឲ្យបងប្អូនមើលទេចឹងហើយខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងសិនព្រោះអីខ្ញុំរវល់ចឹងហើយចាំស្អែកខ្ញុំធ្វើ record វីដេអូទៀតឲ្យបងប្អូនមើលណាBye bye ខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាពេញបេះដូង។